គ zenesulfn ជនយទីមេត្រីគឺពែព័ន្ធតំណឹងព័រមៀនកិ ਲਾ អន្តរជាតិពែព័ន្ធតំណឹងគ្រូបង្វឹកក្រមជំនួយជាតិបារាំងលោក Diderotship បានសម្ដែងបន្តកិច្ចសន្យាដឹកនាំក្រមជំនួយជាតិបារាំងរហូតដល់ឆ្នាំ2026គ្រូបង្វឹកក្រមបាតតជំនួយជាតិបារាំងលោក Diderotship បានបន្តកិច្ចសន្យារបស់លោករហូតដល់ខែកក្កដាឆ្នាំ2026នេះតាមសហព័ន្ធបាតតបារាំងបានប្រកាសនៅក្នុងសេចក្តីថ្លែងការណ៍កិច្ចសន្យានេះពេលមុនរបស់លោក Diderotship បានពុតកំណត់ហើយបន្ទាប់ពីជាប់ព្រឹត្តិការណ៍ World Cup 2022ដោយក្រមជំរឿនជាតិបារាំងបានចាញ់ក្រមជំរឿនអសង់ទីននៅក្នុងវគ្គបដិប្រធតដោយការសុត់បាល់ពេលនឹងទីកាត់សេចក្តីនៅក្នុងព្រឹត្តិការតាសក្ត័តក្រោមការដឹកនាំរបស់លោក Didier Deschamps ក្រមជំរឿនជាតិបារាំងបានឈ្នះពានរង្វាន់ World Cup 2018នៅប្រទេសរុស្ស៊ីនិងឈ្នះពានរង្វាន់ National League ឆ្នាំ2021ក្រមបារាំងបានឡើងទៅកាន់វគ្គបដិប្រធតពានរង្វាន់ European Championship 2016ផងដែរ ក្រុមជម្រើសជាតិបារាំងបច្ចុប្បន្នកំពុងស្ថិតនៅក្នុងចំណាត់ថ្នាក់ទី3នៅក្នុងតារាងពិន្ទុពិភពលោករបស់ FIFA ដោយឈរនៅពីក្រោយក្រុមចំណាត់ថ្នាក់ទី1ជម្រើសជាតិប្រេស៊ីលនិងក្រុមអាសង់ទីនឈរនៅចំណាត់ថ្នាក់ទី2